ក្រៅពីផ្ទុសរឿងលោកឧកញ៉ាដួងឆៃនិងអតីតភារជារបស់គាត់ល្បីពេញបណ្ដាញសង្គម Facebook ស្រាប់តែអ្នកស្រីត្រីដាណានិងនាយពមីពលពីបែបនេះកាលពីពេលថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook កំពុងតែមានភាពក្ដៅកគុក ក្នុងការចែករំលែកនិងវិនិច្ឆ័យចေចេញបែបផ្កាពព័ន្ធទៅនឹងករណីអឧកញ៉ាដួងឆាយនិងអតីតភរជារបស់ខ្លួនគឺអ្នកនាងដេតម៉ាលីណាពព័ន្ធទៅនឹងវីដេអូយកចេញ២កាមេរ៉ាសវត្ថិភាពនៃការប្រាស្រ័យអំពើហ ংস ាក្នុងក្រសាលក្រោយពីបានបង្ហាញ with all សកម្មភាពនៃការប្រារព្ធអំពើហ ংস ាបានបាយធ្លាយចាប់ពីថ្ងៃទី15ខែមិនិលឆ្នាំ2021នោះក៏មានស្ថាប័នពាណិជ្ជច្រើនបាននឹងកំពុងធ្វើការលើករណីនេះដែលឡាយប այ យើងក្រឡេកទៅមើលសមីខ្លួនគឺអ្នកនាងដេតម៉ាលីណាក៏នៅតែត្រូវបានមហាជនមួយចំនួនស្ដែីបន្តុះរូបនាងថាហាក់ទៅវិញបានជាសម្រាប់ចាត់តំលៃវីដេអូមួយនេះ យ៉ាងណាមិញបើក្រឡេកទៅមើលថ្ងៃបង្ហាញវីដេអូអង្គភិសានោះលោកស្រីដេតម៉ាលីណាបានបញ្ជាក់ច្បាស់ច្បាស់រួចហើយថាអ្នកនាងចង់រង់យុទ្ធធរឲ្យខ្លួនឯងហើយអ្វីកាន់តែចាប់អារម្មណ៍នោះអ្នកនាងបានបញ្ជាក់ថានាងធ្វើគ្រប់យ៉ាង១៣កូនត្រង់ចំណុចនេះហើយ លោកស្រីដេតម៉ាលីណាបាននឹងតាំងថាការដែលអ្នកខ្ញុំសម្រាប់ចិត្តទម្លាយការពិតក្នុងពេលនេះក៏ប្រុសតែរូបគាត់មិនបានគ្រប់តាមការព្រមព្រៀងនៃលក្ខណ្ឌិកៈក្នុងការលេងលះរបស់យើងតាំងពីហើយថែមទាំងព្យាយាមបំបាយមកដៃកូននាងខ្ញុំទៀតមិនមែនជាលើកទី1ដែលអតីតស្វាមីព្យាយាមយកកូនចេញពីខ្ញុំបន្ទាប់ពីលេងលះ ក៏ប៉ុន្តែដែលសារតកាយុលពីមโนសេចក្តីតាដែរជាឪពុករបស់កូនដែរនោះទើបនឹងខ្ញុំមិនដាលហាមឃាត់ឬតបតទៅកាត់ឡើយទើបបណ្ដាលឲ្យមានរឿងរហូតដោយទីនេះហើយនេះគឺជាកំហុសរបស់ខ្ញុំមួយចំណែកដែរដែលខ្ញុំតែងតទុកអាកាសឲ្យគាត់ការប្រែខ្លួនបំពេញតួនាទីជាឪពុកដើម្បីផ្ដាល់ភាពកកដៅដល់កូនទើបជាយើងបែកគ្នារួចហើយក៏ដែរក៏ប៉ុន្តែអ្នកនៅតែជាអ្នកអ្នកប៉ ពីມັນអាចកើប្រែបានឡើយខ្ញុំសូមចោះចាច់ហើយតែខ្ញុំមិនអាចឲ្យស្រមោលរបស់អ្នកមកតាមលើងបន្លាចបំបាយជីវិតម្ដាយកូនរបស់ខ្ញុំតទៅទៀតបានទេញាតិខ្ញុំនឹងតស៊ូដើម្បីកូនកូនរបស់ញាតិខ្ញុំដライពាក់ពន្ធនឹងរឹសរាននេះលោកអាញាដួងឆាយក៏បានចេញវីដេអូរីប្របសពគ្រប់បែបយ៉ាងទាំងអស់ក្រោយមក នៅមុននេះបន្តិចលោកអង្គាដួងឆាយក៏បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ដោយបញ្ជាក់ថាដោយមានការឆ្ងល់២ពូមីងបងប្អូនទាំងអស់គ្នាកូនប្រុសស្រីរបស់ខ្ញុំបានទៅដល់ផ្ទះជាមួយមដាយគេវិញតាំងពីម្សិលមិញរួចហើយខ្ញុំបាទសំទុះនឹងទទួលស្គាល់កំហុសគ្រប់យ៉ាងជារបស់ខ្ញុំដោយឡែកអ வை ដែលកាន់តែរសើបទៀតនោះ គឺសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើទៅដល់សម្តេចវិបុលស ena សាយឈុំទូលថ្លែងក្របសង្គមសាស om ព្រះមហាក្សត្រដើម្បីបញ្ចប់គរមងាជាអកញាពីអកញាដួងឆាយផងដែរគឺយោងតាមលិខិតរបស់សម្តេចវិបុលស ena សាយឈុំចុះថ្ងៃទី17ខែមិនិលឆ្នាំ2021បានលើកឡើងថា ទូលប្រាសង្គមជាខ្ញុំសូមប្រាសរាជាអនុញ្ញាតទូលថ្វាយព្រះករណាជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់ទ្រង់ព្រះរាជទានមេត្តាជ្រាបថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើសំណើលេខ210លសចុះថ្ងៃទី11ខែមីនាឆ្នាំ2021មកទូលបង្គំជាខ្ញុំដើម្បីស្នើសុំបញ្ចប់គរមង្ងៀចពីអង្គការដួងឆាយ តាមរយៈលិខិតដែលស្នើទៅដល់ព្រះមហាក្សត្រដើម្បីបញ្ចប់ករមងារបស់អគ្គញាឌួងឆាយនេះបានធ្វើឲ្យមហាជຸນមួយចំនួនក៏សំដែងនឹងការសោកស្ដាយនិងអាណិតអាសូរទៅដល់អគ្គញាឌួងឆាយផងដែរ ហើយពាក់ព័ន្ធទៅនឹងរឿងនេះបើយើងក្រឡេកមកមើលគណនី Facebook របស់អ្នកស្រីត្រីតាណាវិញអ្នកស្រីបានបង្ហោះសារថាកុំសោយកុំយំរឿងគ្រោះឆាគេម្ដងគេម្ដងយើងយើងរស់ដោយយើងគេរស់ដោយគេជីវិតមនុស្សដូចជាកម្មប្រទេសមានឡើងហើយក៏មានចុះគ្មានអ្នកណាម្នាក់ចង់អ كار រទេចំពោះគ្រោះឆាដូចចានក្នុងរាវតែងតែប្រេះបាក់ទាំងខ្ទេចគ្នាដោយគ្រោះឆារបស់ខ្ញុំរាល់ថ្ងៃនេះ បានសុកក៏មិនដឹងថាថ្ងៃស្អែកបែកឬកជូបតាវ័យដែលចាំបែកត្រូវធ្វើគឺត្រូវតែរងមមបាទនេះគឺជាការលេចឡើងរបស់លោកស្រីត្រីដាណាពាក់ព័ន្ធទៅនឹងរឿងនេះហើយមួយទៀតបាទយើងក៏លេខទៅមើលគណនី Facebook របស់នីពាក់មី ដែលមានឈ្មោះថាច ෑම ច័ន្ទតារានោះបានបង្ហោះរូបរបស់លោកអង្ညာដួងឆាយភ្ជាប់ជាមួយនឹងស្នេហាថាក្នុងនាមខ្ញុំជាអ្នកធ្លាប់ស្គាល់ធ្លាប់រាប់អានគ្នាទោះក្នុងកលវិស័យបែបណាក៏នៅតែស្គាល់និងរាប់អានដដែលខ្ញុំសូមចូលរួមសក្ដិស្ដាយនៅអវ័យគ្រប់ចាងដែលបានបាត់បង់ចំពោះប្អូនដួងឆាយផងនេះជាប័ត្រវិសោធន៍ ជីវិតគ្រួសារសម្រាប់យើងទាំងគ្នាសូមជូនពរឲ្យបងប្អូនបានជួបនឹងរឿងល្អល្អនៅថ្ងៃខាងមុខនឹងមានសុភមង្គលផងដែរបាទនេះគឺជាលេចឡើងរបស់នាយកមីដែលលោកក៏បានចូលរួមស�រស្តាយផងដែរនៅពេលដែលលឺថាអគារដងឆាយនឹងត្រូវបញ្ចប់គរមង្គាជាអគារបាទបាទហើយតពើទៅទៅនឹងអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តាមប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា